សួស្តីបងប្អូនទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងការចែករំលែកនៅចំណេះដឹងថ្មីៗបាទមិនអោយខាតពេលយូរទេគឺខ្ញុំចូលដល់ប្រធានបទតែម្ដងអ្វីដែលខ្ញុំចង់ចែករំលែកទៅបងប្អូននោះគឺវិធីសាស្ត្រនៃការដោនឡូតវីដេអូពីកម្មវិធី TikTokដោយមិនជាប់វត្តមាក logo TikTok បាទគឺ logo TikTok បាទក្នុងន័យនេះគឺមានន័យថាTikTok ចង់ការពារវីដេអូរបស់ខ្លួនឲ្យដឹងថាមានប្រភពមកពីណាហើយក៏ដូចជាក្នុងន័យនៃការផ្សព្វផ្សាយapp TikTok នោះឲ្យកាន់តែល្បីផងដែរអញ្ចឹងហើយពេលដែលយើងយកវីដេអូដែលដោនឡូតជាប់វត្តមានទៅផុសលើ អញ្ចឹងដើម្បីដោនឡូតវីដេអូពី TikTok ដោយមិនជាប់វត្តមានគឺយើងមកធ្វើការនៅលើ ហើយនៅក្នុង Google ជាងវាយពាក្យថាដោនឡូតវីដេអូ បាទអញ្ចឹងបន្ទាប់ពី website บ่นี่คือชีวิตวิดีโอដែលដោនឡូតហើយគឺអត់មានជាប់វត្តមានទេបងប្អូនបាទអត់មានជាប់វត្តមានទេអញ្ចឹងយើងអាចយកវាទៅប្រើប្រាស់នៅក្នុងការផុសនៅលើ Facebook បានយ៉ាងទូលំទូលាយបាទអញ្ចឹងការចែករំលែករបស់ខ្ញុំមានតែប៉ុណ្ណឹងទេបើសិនជាបងប្អូនចូលចិត្តវីដេអូនេះសូមចុច Like មួយផងហើយបើសិនជាបងប្អូនចង់បានកន្លឹកតិចនិក Sensation ពីក្រោយនោះសូមបងប្អូនជួយ Subscribe Channel YouTube How Khmer ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា